តែជ្រូកព្រៃគេទាញតែឈើអានេះដែរឈើណាដែលធំធំវត្តទៅជាប់ នេះគឺទុំទុំយ៉ាងនេះបាក់ហ៎ បាទគេជ្រូកហ្នឹង ប៉ុណ្ណេះ អឺអានេះទុំទុំយ៉ាងនេះពេលអង្គបាក់ អរេប៉ុណ្ណេះតែជ្រូកហ្នឹងនៅរើងាយបាក់ទេនៅក្នុងព្រៃជ្រៅព្រៃដែលមានជ្រូកជាប់ 100ជាងគីឡូហ្នឹងប៉ាំងឆ្វប់ យើងនៅយើងមានជ្រូកទេដល់តែឃើញណា អាននៅទៅផ្អើមនេះក៏ ដាក់អាស្លីជាអាស្លីនេះផ្ទុះអាស្លីនោះឯង លូកោះហើយទៅដុកអញឯងមើលថ្ងៃណាវែកដុកឯង ប៉ុនវានៅផ្ទះអន្តលក់ឯកូនខេម8នេះ អូកូនវល់គឺរកការរកពីកំបាងអីកំបាង បើមិនយកវាមិនកើតកូនតែមួយ យកចាប់អីមិនកាយនៅបាយវាទៅនៅទៅអីពុនធ្វើការមកមួយកាសនោះអនុអត់អត់វិញ ប៉ុណ្ណា ខ្ញុំទៅជាយើងទៅតែខាងជាបង ជឿរឿងនោះតែមិនជឿ អញ្ចឹងវាខ្លះដែរ ជិះថតទៅវិញវិញនេះថា ថាទៅបានលុយ100ជាងហើយវាអត់ធ្លាក់វាខូចគេអត់បានទៅអត់បាយហ៎ សាច់មានពីបតង់អស់លុយពេកលុយប៉ុណ្ណាមើលស្រួយ ចេះដេញទីស្រីជ្រួយមើល គឺគេគឺកាច់ទៅនោះវិញ ណាឡយណាឡយយើង នេះដាក់អាប់ដេតនេះ ដែរយើងរត់ផតខែខែដែរ សុទ្ធជាមកហងវិញនោះ មុខមួយនេះលំត្រៃ ចូលទួទៅហើយនិយាយមិនដល់ទៅកលឹមលឺដល់ថ្ងៃឡើងមិនងាយថតបាត់តលីងទៀតដៅយ៉ាទៀត តាមទៅជាមួយទៅភ្នំនោះក៏ចេះជ្រួយបានពីរដងហាកន្លះណាមួយបានស្ពុយក្អូលី ណាលេខទៅថ្ងៃទៀតដល់ទៅសាយបាយ ពិតទៀតឯងណាទៅយ៉ាត់ថតលឺលឺងាងទៀត បាទកុំភ្លេចយកដល់ឲ្យដល់កាយទៅចាក់ជាប មានទាំងអស់ ក៏កុំជាបទេបាទ តែខ្ញុំទៀន អើគឺមក3ថ្ងៃអត់អត់មកផ្សារទេមកគោកាប់មកមួយស្វា មកសម័យអត់មានអីសោះនេះមានទៀន គោកៅមកមួយស្វាណា អូអើលីអូ យូ Leo. តែតែកន្លែងយេស្វេតពីច្រើនទៅប៉ទឹកដូងអរេរត់រត់ដូងគេកាប់ដូងកាប់អីនោះលូណានោះនោះនោះលូណានេះលី